អូនមិនស្ខ្លាញ់ខ្លាយឆ្មៅមែនទែននៅតែកាត់វោថ្ងៃថ្ងៃនេះមេក្រៅអូនចេះងាយរត់ទេបងអូនទៅខោដែរយូយូវាមានម្ដងបានជាថ្ងៃនេះវារវល់ហ្នឹងមិនបាច់
ភ្លុងអត់មានទាំងនេះនេះតែមួយនេះកែជីលាការសង្គ្រាមលោកលើកទី2អូហើយនេះគេហៅអាន់ដ្រេអូវបងនេះអង្គុយ 50,000 នាក់ក្នុងនេះតិច